الحمد لله رب العالمين الحمد لله رب العالمين والصلاة والسلام على أشرف الأنبياء والمرسلين نبينا محمد وعلى آله وصحبه أجمعين أما بعد السلام عليكم ورحمة الله وبركاته ني بطا كمتي تفسير القرآن لسنخائب នៅក្នុងសរាលោកមានយើងចាប់ផ្ដើមពីអាយទី22អ៊ីនសាអល់ឡោះអល់ឡោះស្មានតលាបានមានបន្ទូលថាអូស៊ូប៊ីឡាហ៊ីមីនាសៃតានីររ៉ាជីមវមៃយូស្លីមវ៉ាជាហ៊ូអ៊ីឡឡោះវ៉ាហ៊ូមុះស៊ីនុំហ្វាកាឌីស្តាំសកប៊ីលអូរវ៉ាទីរូស្កាវ៉ាអ៊ីឡឡោះអាកីបាតុលអ៊ូមូរវ៉ាមិនកាហ្វារ៉ាហ្វាឡាយ៉ាហ្សុនកាគូហ្វរូإلينا مرجعهم فننبئهم بما عملوا إن الله عليم بذات الصدور لكن أياني الله سبحانه وتعالى بمجيب ربطها ومن يسلم وجهه إلى الله ومن يسلم وجهه إلى الله من إتاب قلنا هذا قد ប្រកលខ្លួនគាត់ទៅចំពោះអល់ឡោះសុផានហ៊ូវតអាឡាដោយអនុវត្តតាមបទបញ្ជាទាំងឡាយរបស់អល់ឡោះសុផានហ៊ូវតអាឡានឹងជៀសវាងអំពីប្រការទាំងឡាយដែលអល់ឡោះសុផានហ៊ូវតអាឡាហាមគាត់វ៉ាហ៊ូវមុះស៊ីនហើយគាត់ធ្វើនៅទង្វើល្អគាត់និយាយនៅពាក្យសម្ដីល្អគាត់ធ្វើនៅអាម៉ាលសាលេះដែលជាអ៊ីបាដាតដែលជាការតអាទៅចំពោះអល់ឡោះស៊ុបហានាហ៊ូវតអាឡាហ្វាកាឌីស្តាំសកាប៊ីលអូរវ៉ាទីលវ៉ាហ្វាអល់ឡោះប្រាប់ថាពិតប្រាកដណាស់គាត់ពិតជាបានប្រកាន់ខ្ជាប់នៅខ្សែមួយដែលមានលក្ខណៈរឹងមាំខ្សែមួយដែលអាចរំដោះគាត់អំពីឋានៈរូបរបស់អល់ឡោះស៊ុបហានាហ៊ូវតអាឡាហើយបញ្ចូលគាត់ទៅក្នុងឋានសួគ៌របស់អល់ឡោះសុបាណូតាឡាគាត់ទទួលបានការសន្យាដើម្បីទទួលបានការរីដោការពេញចិត្តពីអល់ឡោះសុបាណូតាឡាហើយជាលទ្ធផលគឺគាត់នឹងបានចូលទៅក្នុងឋានសួគ៌របស់អល់ឡោះសុបាណូតាឡាវ៉ៃឡឡោះអាកីបាតុលអ៊ូមូរអល់ឡោះបានជាប្រាប់ថាលទ្ធផលចុងក្រោយនៃអ្វីៗទាំងអស់នៃកិច្ចការទាំងអស់នឹងវិលត្រឡប់ទៅរកអល់ឡោះស៊ុបហានាហ៊ូវតអាឡានៅក្នុងអាយ៉ាត់នេះអល់ឡោះស៊ុបហានាហ៊ូវតអាឡាចៅមជ្ឈៈទីអ្នកដែលគាត់រស់នៅដើម្បីអល់ឡោះស៊ុបហានាហ៊ូវតអាឡាអ៊ីខ្លាសទៅជំនួសអល់ឡោះស៊ុបហានាហ៊ូវតអាឡាធ្វើអ៊ីបាដាទៅជំនួសអល់ឡោះស៊ុបហានាហ៊ូវតអាឡាត្រៀមលក្ខណៈក្នុងការអនុវត្តតាមបទបញ្ជារបស់អល់ឡោះស៊ុបហានាហ៊ូវតអាឡាមានន័យថាការប្រកលខ្លួននៅជាមួយអល់ឡោះនេះមិនមែនបានន័យថាគាត់ស្ថិតនៅក្នុងមស្ជិដ24ម៉ោងអត់ទេមានន័យថាគាត់អនុវត្តនៅកិច្ចការផ្សេងៗប៉ុន្តែគោលបំណងរបស់គាត់ពីទង្វើរបស់គាត់ទាំងអស់គឺដើម្បីបុព្វហេតុរបស់អល់ឡោះសុបហានាហ៊ូវតអាឡាតែយើងឃើញថាវាជាកំហុសឆ្គងដែលអ្នកខ្លះគាត់ថារស់នៅដើម្បីទុនយា 50% ដើម្បីអាខិរាត 50% អត់ទេក្នុងអ៊ីស្លាមគឺអត់មានចឹងទេយើងរស់នៅដើម្បីអល់ឡោះសុបហានាហ៊ូវតអាឡាដើម្បីអាខិរាតរបស់យើងទុនយាជាកលាយើងឆ្លងកាត់រាល់ទង្វើដែលយើងធ្វើគឺសុទ្ធតែដើម្បីបុព្វហេតុអាខិរាតរបស់យើងទោះជាយើងប្រកបមុខរបររកស៊ីមិនមែនដើម្បីទុនយាទេនៅពេលយើងប្រកបមុខរបររកស៊ីដើម្បីទុនយាមានន័យថាយើងចាញ់បោកសៃតានយើងទៅប្រកបមុខរបររកស៊ីក៏ជាកាតព្វកិច្ចដែលអល់ឡោះដាក់អល់ឡោះសុបានដាឡាដាក់កតាបកិច្ចឲ្យយើងទី1គឺគត់គង់ខ្លួនឯងចិញ្ចឹមជីវិតដើម្បីឲ្យមានកម្លាំងធ្វើបដាទៅជាមួយអល់ឡោះសុបានអូតឡាទី2គឺអ្នកដែលយើងមានភារកិច្ចត្រូវគត់គង់ជីវភាពដល់ពួកគាត់ដូចជាគ្រួសារដូចជាកូនដូចជាចៅដូចជាឪពុកម្ដាយអ្នកដែលមានភារកិច្ចត្រូវគត់គង់ជីវភាពដល់គាត់គឺយើងត្រូវគត់គង់ដល់គាត់នេះជាកតាបកិច្ចដែលអល់ឡោះសុបហានាហ៊ូវតអាឡាបានដាក់អ្នកដែលរត់គេចពីកតាបកិច្ចនេះគាត់ក៏មានបាបកម្មធំធេងពីអល់ឡោះសុបហានាហ៊ូវតអាឡា
ចឹងនៅពេលដែលបុគ្គលម្នាក់គាត់ប្រកបមុខរបររកស៊ីមិនមែនបាននេះថាគាត់ទៅរកប្រការទុនយាដើម្បីទុនយាអត់ទេគាត់រកប្រការទុនយាប៉ុន្តែដើម្បីអល់ឡោះស៊ុបហានាហូតាឡាគាត់រកប្រការទុនយាគឺដើម្បីបុព្វហេតុអល់ឡោះស៊ុបហានាហូតាឡាទោះជាបុគ្គលខ្លះដែលគាត់រៀនសូត្រជំនាញនៅក្នុងទុនយាចំណេះដឹងពាក់ព័ន្ធនឹងទុនយាប៉ុន្តែខ្លះណាគាត់ញៀតដើម្បីបុព្វហេតុអល់ឡោះស៊ុបហានាហូតាឡាគាត់នៅតែទទួលបានផលបុណ្យពីអល់ឡោះស៊ុបហានាហូតាឡាចឹងយើងទាំងអស់គ្នាសត្វដឹងថាអល់ឡោះមានបន្ទូលថាម៉េចវាមកខ្លកទុលយិនវលអ៊ីនសអ៊ីឡាលីយ៉ាប៊ូឌូនអល់ឡោះបានជាប្រាប់ថាយើងមិនបានបង្កើតយិននឹងមនុស្សនោះទេលើកលែងថាដើម្បីឲ្យពួកគេធ្វើអ៊ីបាដាតមកជាមួយយើងចឹងឆាកជីវិតយើងទៅមូលអល់ឡោះបង្កើតមកដើម្បីអីអ៊ីបាដាតគោលបំណងរបស់អល់ឡោះបង្កើតនេះមកដើម្បីធ្វើអ៊ីបាដាតចឹងសួរថាសោមរអត់ដល់អ្នកខ្លះក៏ថាបែងចែកគោលបំណងរបស់គាត់ 50% ដើម្បីទុនយា 50% ដើម្បីអាខិរាតអតិទីយកលុយកាក់នឹងមកទិញឡានធ្វើម៉េចឲ្យទំនើបជាងគេធ្វើផ្ទះធ្វើម៉េចឲ្យធំជាងគេមានថាគាត់រកដើម្បីទុនយាអញ្ចឹងកន្លែងនេះគឺត្រូវបានហាមឃាត់នៅក្នុងសាសនាអ៊ីស្លាមរបស់យើងការនិយាយរស់ស៊ីរបៀបនេះគឺត្រូវបានហាមឃាត់នៅក្នុងសាសនាអ៊ីស្លាមរបស់យើងព្រោះថាគាត់រកប្រការទុនយាដើម្បីអំនួតដើម្បីតកបតដើម្បីទុនយាគណៈពេលដែលយើងជាអ្នកដែលមានអ៊ីម៉ានជាមួយអល់ឡោះសុបហានតាឡាគឺយើងរកប្រការទុនយានេះដើម្បីបុព្វហេតុអល់ឡោះសុបហានហូតាឡាចំពោះអ្នកដែលមានអ៊ីម៉ានជាមួយអល់ឡោះសុបហានតាឡាជាមួយប្រការដែលមុខរបស់រស៊ីឬកិច្ចការផ្សេងផ្សេងប៉ះពាល់ដល់អាខិរាតរបស់គាត់ក៏អត់ធ្វើទេព្រោះគាត់រកដើម្បីអាខិរាតនឹងហើយហើយសិនបើអមុខរបស់របស់គាត់ឬការងាររបស់គាត់ប៉ះពាល់ទៅសុខទៅបានប្រយោជន៍ហើយគាត់ទាញយកផលពីប្រការដែលប៉ះពាល់មកជំនួសដល់ការទេវតាទៅជាមួយអល់ឡោះសុបហានាតាឡាពីយើងជាអ្នកដែលមានអ៊ីម៉ានជាមួយអល់ឡោះសុបហានាតាឡាគឺយើងមិនធ្វើទេជាមួយប្រការដែលប៉ះពាល់បុគ្គលអំណររបស់យើងទៅរកអល់ឡោះសុបហានាតាឡាអញ្ចឹងមិនត្រឹមត្រូវទេដែលអ្នកខ្លះគាត់ថារស់នៅដើម្បីទុនយា 50% ដើម្បីអាខិរាត 50% អត់ទេការរស់នៅរបៀបនេះអល់ឡោះសុលាមានទទួលយកទេព្រោះអល់ឡោះសុបហានាតាឡាប្រការជាមកដើម្បីធ្វើអ៊ីបាដាតមានថាយើងត្រូវបង្វែរនាមរបស់យើងទៅរកអល់ឡោះទាំងមូលហើយបកាទុនយោយើងស្វែងរកប៉ុន្តែរកដើម្បីយកផលជំនួយដល់យើងក្នុងការធ្វើអ៊ីបាដាតទៅជាមួយអល់ឡោះសុបហានាហូវតាឡាហើយនិយាយថាលទ្ធផលចុងក្រោយអល់ឡោះប្រាប់ថាម៉េចវៃឡុងឡៃអាកីបាទុលអ៊ុមូលទ្ធផលចុងក្រោយនៃកិច្ចការទាំងអស់នឹងវិលត្រឡប់ទៅរកអល់ឡោះសុបហានាហូវតាឡាមានថាទោះជាបុគ្គលម្នាក់ដែលគាត់រស់នៅដើម្បីអល់ឡោះសុបហានាតាឡាឬក៏បុគ្គលម្នាក់ទៀតដែលគាត់រស់នៅដើម្បីទុនយាក៏ពួកគាត់នឹងត្រូវវិលត្រឡប់ទៅរកអល់ឡោះសុបហានាតាឡាទាំងអស់គ្នាអល់ឡោះបានតបស្នងដល់គាត់ថាអ្វីដែលគាត់គិតតាមអ្វីដែលគាត់ចង់បានថាអ្វីដែលជានិតរបស់គាត់អល់ឡោះបានបន្ទោសថាវមនកាហ្វារ៉ាហ្វឡាយះហ្សុនកាគូហ្វរុហើយចំណែកបុគ្គលណាដែលគាត់កាហ្វេតគាត់ប្រឆាំងគាត់បញ្ជានឹងអល់ឡោះសុបហានាតាឡាចូលអ្នកកុំពិបាកចិត្តដោយសារភាពកាហ្វេរបស់ពួកគេដោយសារការប្រឆាំងរបស់ពួកគាត់នៅវិពិបាកចិត្តនៅពេលដែលឃើញអ្នកខ្លះគាត់មិនទទួលយកការដាក់អវ៉ាដល់ត្រឹមត្រូវនៅពេលឃើញអ្នកខ្លះគាត់ប្រឆាំងនឹងអល់ឡោះសុបហានាតាឡាពិបាកចិត្តដោយសារអណិតគាត់ដោយសារគាត់រស់នៅក្នុងឌុនយ៉ានេះមិនយូរប៉ុន្មានទៀតគឺត្រូវស្លាប់ទៅជួបនឹងអល់ឡោះសុបហានាតាឡាហើយអល់ឡោះនឹងយកគាត់ទៅដុតនៅក្នុងភ្លើងនរកជាហានមមិនមែនពិបាកចិត្តដោយសារគាត់មិនទទួលធ្វើឲ្យឋានៈបុរសរបស់នប៊ីថយចុះមិនមែនទេគឺអណិតអ្នកដែលគាត់បន្តបំពេញក្រោយពេលដែលស្ដាប់ឮផុសតាងត្រឹមត្រូវក្រោយពេលទទួលបានការចងល់បង្ហាញពីអល់ឡោះសុបហានាតាឡាចឹងអល់ឡោះប្រាប់ថាវលកាហ្វារ៉ាហ្វឡាយះហ្សុនកាគូហ្វរុអ្នកដែលប្រឆាំងអ្នកដែលកាហ្វេគាត់ខ្លួនឯងជាអ្នកជ្រើសរើសគាត់ខ្លួនឯងនឹងត្រូវទទួលផលតាមការជ្រើសរើសរបស់គាត់ហើយដូច្នេះចូលអ្នកកុំពិបាកចិត្តអោមហាម៉ាត់ជាពូភាពកាហ្វេរបស់ពួកគាត់ជាពូទៅធ្វើខុសឆ្គងរបស់ពួកគាត់គឺពួកគាត់ខ្លួនឯងជាអ្នកជ្រើសរើសប្រការអាក្រក់នោះគឺសម្រាប់ខ្លួនឯងចេះគ្មាននរណាម្នាក់មកទទួលជំនួសគាត់ហើយអ្នកក៏មិនមែនជាមូលហេតុនាំឲ្យពួកគេចូលទៅក្នុងឋាននរកដែរគឺពួកគេខ្លួនឯងទេដែលជាអ្នកជ្រើសរើសផ្លូវនោះអ៊ីឡៃណាមរជាហ៊ុំហ្វានូឡាភីហ៊ុំពីម៉ាអាមីលូអល់ឡោះប្រាប់ថាពួកគេទាំងអស់នោះនឹងវិលត្រឡប់មករកយើងទាំងអស់គ្នាហើយយើងនឹងប្រាប់ពួកគេវិញពីអ្វីដែលពួកគេសាងនៅថ្ងៃដែលពួកគេជួបយើងអ៊ីនណាឡោះអាលីមុំប៊ីដាតិសស៊ូរពិតប្រាកដណាស់អល់ឡោះសុបហានាតាឡានឹងបំផុត
ពីអ្វីដែលមាននៅក្នុងទ្រូងរបស់ពួកគេនុមតិអ៊ហុមនុមតិអ៊ហុមកលីលាស៊ុមនបតរហុមអ៊ីឡាអាដាបិលហ្គលីតអល្លាហ៍ប្រាប់ថាអ្នកដែលប្រឆាំងទៅនោះអ្នកដែលកាហ្វីរទាំងនោះយើងផ្ដល់ភាពរីករាយដល់ពួកគេបន្តិចនៅក្នុងដុនយ៉ាមានន័យថាអល្លាហ៍ស្វាងទៅលើដឹងច្បាស់ថាពួកគាត់កាហ្វីរពួកគាត់ប្រឆាំងនឹងអល្លាហ៍ស៊ុបហានាហ៊ូវតាឡាព្រោះតែអល្លាហ៍មិនតក់កុហលក្នុងការយកពួកគាត់ទៅដាក់ក្នុងឋាននរកទេអល្លាហ៍ប្រាប់ថាម៉េចផ្ដល់ឲ្យគាត់ពន្យាពេលឲ្យគាត់បន្តិចនៅក្នុងដុនយ៉ានឹងស៊ុមក្រោយមកណតរហូអ៊ីឡាអាដាបិលវ៉ាលីយើងនឹងទាញពួកគេយើងនឹងយកពួកគេទៅទម្លាក់ក្នុងអាសាបដល់ជាផ្សារបំផុតទាញសួរថាអ្នកខ្លះតើគាត់សប្បាយរីករាយលើទង្វើបាបកម្មអ្នកខ្លះតើគាត់ស្អាតស្អាតក្អាកក្អាយលើទង្វើអាក្រក់អ្នកខ្លះគាត់សប្បាយរីករាយនឹងទង្វើអយុត្តិធម៌មិនមែនអល្លាហ៍ស្ថានទៅលើអត់ដឹងទេជួនកាលអល្លាហ៍ស្ថានចាំឲ្យគាត់បន្តសាងទង្វើអាក្រក់នោះរហូតដល់កម្រិតដល់បាបកម្មខ្ញុំទេយោផតធ្វើឲ្យអាសាបរបស់គាត់តនកម្មរបស់គាត់គឺខ្លាំងខ្លាបំផុតចឹងអ្នកដែលសាងបាបកម្មអ្នកដែលប្រព្រឹត្តទង្វើអយុត្តិធម៌អ្នកដែលប្រព្រឹត្តទង្វើអាក្រក់ហើយមិនទាន់បានទទួលផលអាក្រក់កាលនេះគឺគាត់ត្រូវរស់រាននៅក្នុងក្លាតោវត្តព្រោះជួនកាលអល្លាហ៍សូឡានៅពេលដែលគាត់កាន់តែធ្វើអាក្រក់កាន់តែបន្ថែមអ្នកមាត់ដើម្បីគាត់កាន់តែភ្លេចខ្លួនហើយនៅពេលដល់ថ្ងៃសន្យាមកដល់គឺគាត់ត្រូវធ្លាក់ទៅក្នុងបាបអនុរុរបស់អល្លាហ៍ស៊ុបហានាហូវតាឡាចំណែកអ្នកដែលគាត់ធ្វើអក្រក់ឲ្យអល្លាហ៍ទម្លាក់បលាឲ្យគាត់មានន័យថាអល្លាហ៍សូឡាស្លាញ់គាត់នៅក្នុងអាយាទមួយនប៊ីបានមានសាសថាអិនណាឡាហ៊ីដាហាប់បកោមិនអ៊ីបតាឡាហ៊ុមគាត់ប្រកាសអល្លាហ៍សូឡាកាណាអល្លាហ៍ស្លាញ់ក្រុមណាមួយអល្លាហ៍នឹងសាកល្បងជាមួយពួកគេជាងបលានៅក្នុងអាយាផ្សេងនប៊ីប្រាប់ថានឹងកើតមានជាមួយអ្នកដែលមានអ៊ីម៉ានជាបន្តបន្តអល្លាហ៍សូឡាចង់ជំរុញរុសារបស់គាត់តាមរយៈបលានឹងដើម្បីឲ្យពួកគាត់ក្រោយពេលស្លាប់គឺលែងមានបាបកម្មនឹងជាប់ខ្លួនមានតែផលបុណ្យមានតែការតបស្នងល្អសម្រាប់ពួកគាត់ចំណែកអ្នកដែលការធ្វើរត់ទៅល្អរកសាងអល្លាហ៍សូឡាតបស្នងដល់គាត់វិញ dunia នេះទាំងអស់ព្រោះតិចតួចវាគ្មានតម្លៃអល្លាហ៍ផ្ដល់ឲ្យគាត់វិញទាំងអស់ប៉ុន្តែក្រោយពេលស្លាប់គឺគាត់លែងមានទៅល្អទៀតតែនោះជាការខាត់បងដល់ធំធេងបំផុតការខាត់បងដល់ធំធេងបំផុតចឹងអ្នកធ្វើខោហើយគាត់ត្រូវបានអល្លាហ៍សុលាទម្លាក់នៅបលាមានន័យថាគាត់ត្រូវសុគតជាមួយអល្លាហ៍ស៊ុបហានាហ៊ូវតាឡាអល្លាហ៍ចង់ឲ្យគាត់ត្រូវអាដាបដែលធន់ធ្ងរអាដាបដែលខ្លាំងក្លានៅថ្ងៃអាខិរ៉ាតហើយគាត់ទទួលរងនឹងការលំបាកបន្តិចបន្តួចនៅក្នុងឌុនយ៉ានេះដើម្បីឲ្យគាត់បានសម្រាកក្រោយពេលគាត់ចាកចេញពីឌុនយ៉ាប៉ុន្តែអ្នកខ្លះអល្លាហ៍សុលាពេលគាត់ធ្វើខោគឺកាន់តែបន្ថែមអ្នកមាត់ដើម្បីទាញឲ្យគាត់ទម្លាក់ទៅក្នុងអាដាបកាន់តែជ្រៅនេះគឺជាស្ថានភាពរបស់អ្នកដែលបន្តបំពេញហើយមិនទៅវត្តជាមួយកំហុសឆ្គងរបស់ខ្លួនអល្លាហ៍ស្លាប់ប្រាប់ថាអ្វីដែលពួកគេទទួលបានគឺតិចតួចនៅក្នុងទុននេះអល្លាហ៍ពន្យាពេលឲ្យពួកគេតិចតួចក្រោយមកអល្លាហ៍ស្លាប់នឹងយកគេទៅទម្លាក់ទៅក្នុងអាដាបដ៏ជីវផ្សារបំផុតអល្លាហ៍បានបន្ទូលទៀតថាវឡាអ៊ីនសាអតហុមមិនខលកស្សមាវាតវលអរឡាយកូលុនអល្លាហ៍វលលហាំឌូលីឡាបលអក្សរហុំឡាយ៉ាឡាមូនមានន័យថាប្រសិនបើអ្នកសួរពួកគេអោមូហាំម៉ាត់ថាតើនរណាដែលជាអ្នកបង្កើតមេជាច្រើនជាន់នៅផែនដីពួកគេនឹងនិយាយថាគឺអល្លាហ៍ស៊ុបហានាហ៊ូវតាឡាហើយដូច្នេះជួរអ្នកពោលថាអល់ហាំឌូលីឡាមានន័យថារាល់ការសរសើរទាំងឡាយគឺសម្រាប់អល្លាហ៍បលអក្សរហុំឡាយ៉ាឡាមូនទុយទៅវិញពួកគេជាច្រើនគឺមិនដឹងនោះទេនៅក្នុងអាយ៉ានេះអ៊ូលាមាអ៊ីស្លាមអល្លាហ៍តាស៊ីរមួយចំនួនបានបញ្ជាក់ប្រាប់ថាកូរ៉េសគឺគាត់ទទួលស្គាល់ថាអល្លាហ៍គឺជាព្រះជាម្ចាស់ព្រោះអល្លាហ៍បញ្ជាក់ប្រាប់ថាម៉េចប្រសិនបើអ្នកសួរពួកគេថាតើនរណាជាអ្នកបង្កើតមេឃនិងផែនដីពួកគាត់ឆ្លើយថាអល្លាហ៍ស៊ុបហានាហ៊ូវតាឡាចឹងត្រង់កន្លែងនេះមានថាពួកគាត់ទទួលស្គាល់ប្រភេទមួយនៃតៅហេតគឺតៅហេតអរ៉ូប៊ូប៊ីយ៉ាតោហេតតើតើនៅទង្វើរបស់អល់ឡោះសុផាណូវតាឡាពួកគាត់ទទួលស្គាល់ថាអល់ឡោះជាអ្នកបង្កើតមេឃនិងផែនដីហើយនៅអ្វីៗទាំងអស់ប៉ុន្តែសូថាអល់ឡោះសូឡាទទួលស្គាល់ថាពួកគាត់ជាអ្នកអ៊ីស្លាមឬអត់អត់ទេអល់ឡោះនៅចាត់ទុកពួកគាត់ជាអ្នកកាហ្វិរដដែលដោយសារពួកគាត់មានបញ្ហាលើតោហេត
al-ibadah, tauhid al-uluhiyah. Ini kalau kata ibadat, itu bukan syirik dengan Allah subhanahu wa ta'ala. Ini kalau ibadat, bukan mengikhlas dari semua Allah subhanahu wa ta'ala. Bukan ibadat, sebuah perih, kerana bukan dari pandai ini. Hai, kisah kata, hai di bantuan cinta ibadat, sebuah perih, tengahkan, karena perlahan kuna, tentu sekolah ke Allah, cina dan berkat, mai dengan pandai, cipra, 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 ព្រះជាធម្មិចអល់ឡោះបានជាប្រាប់យើងនៅក្នុងគម្ពីរអល់កុរអានគាត់ឆ្លើយតបថាម៉ាណាប៊ូឌូហុមអ៊ីឡាលីយុករីប៊ូណាអ៊ីឡាល់ឡោហិសុលហ្វាមានន័យថាពួកយើងមិនធ្វើអ៊ីបាដាតចំពោះព្រះតូចៗរបស់ពួកយើងទេលើកឡើងថាដើម្បីឲ្យព្រះនឹងនាំយើងទៅជិតនឹងអល់ឡោះស៊ុបហានាហូវតាឡាមានន័យថាពួកគាត់យល់ឃើញថាមិនអាចធ្វើអ៊ីបាដាតចំពោះព្រះធំដោយផ្ទាល់ទេគឺចាំបាច់ត្រូវឆ្លងកាត់ព្រះតូចៗនៅលើផែនដី
phan day no way way tang ah patae pu kot kat tha prasan ba jeung te chong te chuop nang neak thom na mne udaha che rat mantrei che chevai khaet che nyu rat mantrei rup che ni thap day pu kot kat tha ta jeung aich chuop toal ban ru ot mon aich te to tam riek chnuoy ka tam riek kot ka lai tam riek neak skol mon aich nom jeung che mnuos samanh nang te chuop nang neak thom te anu ban ចឹងពូកតកថាជាពួកអល់ឡោះក៏ចឹងដែរមិនអាចទេបរាជជាពួកអល់ឡោះទេតើតាមរយៈព្រះតូចតូចនេះតាមការគិតរបស់ពូកតប៉ុន្តែការគិតរបស់ពូកតនេះគឺត្រូវបានបដិសេធនៅក្នុងសាសនាឥស្លាមអល់ឡោះសូឡាអត់ទទួលស្គាល់ទេព្រោះនៅក្នុងអ៊ីបាដាតយ៉ាងម៉េចអល់ឡោះឲ្យយើងធ្វើផ្ទាល់ទៅជាពួកអល់ឡោះសុផានូតាឡានៅក្នុងអ៊ីបាដាតគឺយើងមិនឆ្លងកាត់តាមរយៈរណាទេគឺទៅផ្ទាល់ទៅជាពួកអល់ឡោះសុផានូតាឡាចឹងទោះជាកូរ៉េសស្គាល់ទទួលស្គាល់ថាអល់ឡោះជាអ្នកបង្កើតមេឃនិងដីនិងអ្វីៗទាំងអស់ប៉ុន្តែអល់ឡោះនេះចាត់ទុកពួកគាត់ជាអ្នកកាហ្វេដោយសារពួកគាត់នៅក្នុងបញ្ហាអ៊ីបាដាតគឺពួកគាត់ធ្វើសេរិចនឹងអល់ឡោះសុបហានាហូវតាឡាចឹងបានអល់ឡោះមានបន្ទូលនៅក្នុងអាយ៉ាត1នៃគម្ពីរអល់កូរ៉ានថាផមនកានយារជូលិកាអរ៉ាប់ប៊ីហ៍ផលយ៉ាមលអាមលសាលីហាវឡាយុស្រីកអ៊ីបាដាតរ៉ាប់ប៊ីហ៍អាហាដានេះថាពួកគាត់ក៏មានអ៊ីម៉ានថាគាត់នឹងជួបអល់ឡោះសុបហានាតាឡាជួយគាត់ធ្វើអ៊ីបាដាតសាឡេធ្វើអ៊ីបាដាតទៅជាមួយអល់ឡោះសុបហានាធ្វើអាម៉ាសាឡេដែលជាអ៊ីបាដាតទៅជាមួយអល់ឡោះសុបហានាប៉ុន្តែគុំធ្វើសិរិចអ្វីមួយអល់ឡោះរំលឹកអ៊ីបាដាតឲ្យនៅប្រការសិរិចមានន័យថាប្រការសិរិចនេះគឺមិនមែននៅគិតឆ្ងាយពីអ៊ីបាដាតទេគឺការវានៅជាប់នឹងអ៊ីបាដាតទៅចេះគំគិតថាសិរិចតតែបុគ្គលម្នាក់នៅឆ្ងាយពីអ៊ីបាដាតអត់ទេពេលខ្លះគឺសិរិចតទៅនឹងអ៊ីបាដាតឯងពេលខ្លះសេរីគឺតតោនអ៊ីបាដាតចេះយើងចាំបាច់ត្រូវតែអ៊ីខ្លាសទៅជាមួយអល់ឡោះសូឡាធ្វើទៅជាមួយអល់ឡោះសូឡាដោយអ៊ីខ្លាសទៅជាមួយត្រង់នៅក្នុងបញ្ហាអ៊ីបាដាតរបស់យើងអញ្ចឹងកូរ៉េស្គក៏មានបញ្ហាផ្នែកតោហេតអលអូលូហ៊ីយ៉ាតោហេតតតោនអ៊ីបាដាតដែលពួកគាត់មិនអ៊ីខ្លាសទៅជាមួយអល់ឡោះសុផានូតាឡាព្រោះយើងឃើញថានៅក្នុងសាសនាអ៊ីស្លាមបញ្ហាតោហេតនេះគឺចាំបាច់ត្រូវតែ 100% បញ្ហាអ៊ីម៉ានជាជាមួយអល់ឡោះសុបហានតាឡាមិនអាចបែងចែកមិនអាចបញ្ចូលនូវភាពសង្ស័យទៅក្នុងនោះទេហើយក៏មិនអាចលេងឡំនូវប្រការដែលបំផ្លាញវាដែរប្រការសេរិចនៅដាច់ដលៃតោហេតគឺនៅដាច់ដលៃកាលណាពីរនេះគឺមិនអាចចូលគ្នាទេកាលណាតោហេតនៅមានមានតែគ្មានសេរិចទេហើយកាលណាសេរិចចូលមកដល់គឺតោហេតនោះគឺអត់មានវត្តមានទេចឹងអ្នកខ្លះនិយាយថាអ្នកខ្លះយ៉ាងម៉េចអ្នកខ្លះក៏សម្យ៉ាងក៏បួប៉ុន្តែយ៉ាងម៉េចក៏ធ្វើសេរីជាមួយអល់ឡោះសុបានតាឡាសុតាឡាទទួលយកអត់អ៊ីបាដាតគាត់អត់ទេអល់ឡោះទទួលយកទេអ៊ីបាដាតរបស់គាត់ចឹងកូរ៉េអ្នកដែលកាហ្វេនេះយ៉ាងម៉េចគាត់ធ្វើអ៊ីបាដាតនឹងជាមួយព្រះតូចតូចរបស់គាត់ជាមួយព្រះដែលគាត់ធ្វើដោយខ្លួនឯងនេះគឺដើម្បីអីគេដើម្បីឲ្យព្រះរបស់គាត់នាំអ៊ីបាដាតរបស់គាត់ទៅកាន់អល់ឡោះសុបានតាឡាលទ្ធផលចុងក្រោយគឺដើម្បីអល់ឡោះទៅដែរប៉ុន្តែអល់ឡោះទទួលយកអត់អត់ទេនៅក្នុងអ្វីក៏ស៊ីមួយនប៊ីបានលេខាពីបន្ទូលរបស់អល់ឡោះសុបហានតាឡាថាអានាអនស្រកាយ៉ាងនេះសិបមិនអាមីរ៉ាអាមលានអស្រកាហ្វីម៉ៃវ៉ៃរីតរកទៅហូអស្រកូអល់ឡោះប្រាប់ថាយើងគឺជាអ្នកដែលមិនត្រូវការដៃគូទេនេះថាអល់ឡោះសុបហានជាព្រះជាម្ចាស់តាមអ្នកគត់ដែលមិនត្រូវការដៃគូវាខុសពីយើងដែលជាមខុសរទុំខ្សោយយើងត្រូវការគេជួយយើងត្រូវការគ្នាប៉ុន្តែអល់ឡោះសុបហានគឺមិនត្រូវការដៃគូទេហើយអល់ឡោះប្រាប់ថាមិនអាមីឡាអាមលានអស្រកាហ្វីម៉ៃវ៉ៃរីតរកទៅហូអស្រកូបកលណារកធ្វើនៅអាម៉ាលអ្វីមួយហើយគាត់ធ្វើសេរិចមកជាមួយយើងមានន័យថាដើម្បីអល់ឡោះផងដើម្បីអ្នកផ្សេងផងអល់ឡោះប្រាប់ថាតរកទៅហូអស្រកូយើងឆោលអាម៉ាលរបស់គាត់នោះទុកឲ្យអ្នកគាត់ធ្វើសេរិចមានន័យថា
នៅពេលដែលពួកគាត់ធ្វើអាម៉ាល់ដើម្បីអល់ឡោះផងដើម្បីដាក់ផ្សេងផងអល់ឡោះទុកអ៊ីបាដាតរបស់គាត់ឲ្យអ្នកដែលគាត់រំពឹងនឹងអល់ឡោះសូឡាមិនទទួលយកទេចឹងរាល់អ៊ីបាដាតហើយធ្វើដោយសេរីទៅជាមួយអល់ឡោះស៊ុបហានុតាឡាគឺអល់ឡោះស៊ុបហានុតាឡាមិនទទួលយកទេអល់ឡោះប្រាប់ថាកុលលហាំឌូលីលឡោះមូហាម៉ាត់ជឿអ្នកពោលថារាល់ការសរសើរទាំងឡាយគឺសម្រាប់អល់ឡោះបលអក្សរហុំឡាយ៉ាឡាមូនប៉ុន្តែពួកគេពិចារណាគឺមិនដឹងថាតើនរណាដែលស័ក្តិសមទៅទេវតាពិតប្រាកដនរណាដែលត្រូវការសរសើរពិតប្រាកដទេមានន័យថាយើងជាអ្នកឥស្លាមអល់ហាំឌូលីលឡោះយើងស្គាល់អល់ឡោះស៊ុបហានុតាឡាជាព្រះជាម្ចាស់យើងធ្វើអ៊ីបាដាទៅជាមួយអល់ឡោះសូឡាជាព្រះជាម្ចាស់តែមួយប៉ុន្តែមានមនុស្សជាច្រើនគឺគាត់មិនដឹងអំពីបញ្ហានោះទេអល់ឡោះបានមកទូលទៀតថាលិលឡាហ៊ីម៉ាហ្វីសសមាវាតវលអរ្ដអ៊ីនណាឡ្លាហ៍វលហ្គនីយ៍អ៊ុលហមីដមានន័យថាសម្រាប់អល់ឡោះកម្មសិទ្ធិរបស់អល់ឡោះគឺអ្វីអ្វីទាំងអស់ដែលនៅលើមេឃជាច្រើនជាន់នៅផែនដីហើយអល់ឡោះគឺជាអ្នកដែលមានរដ្ឋមន្ត្រីការមកលោកណាមួយឡើយហើយអល់ឡោះគឺជាអ្នកដែលត្រូវគេកោតសរសើរមានន័យថាអ្វីអ្វីទាំងអស់ដែលយើងមាននៅក្នុងទុនយាអ្វីអ្វីទាំងអស់នៅលើផែនដីនេះគឺជាកម្មសិទ្ធិរបស់អល់ឡោះសម្រាប់តើដល់ថ្ងៃមួយកម្មសិទ្ធិទាំងអស់នោះវាត្រឡប់ទៅរកអល់ឡោះសូឡាអល់ឡោះបែងចែកឲ្យយើងប្រើប្រាស់ម្ដងអសរនៅក្នុងទុនយាតាំងពីអឡោះបកាត់មេនៅផែនដីហើយវាផ្លាស់ប្ដូរវេនរហូតដល់ថាអ្នកខ្លះគាត់មានទ្រព្យមានមាសមានអីលុយកាក់របស់គាត់ទៅពេលគាត់ស្លាប់អ្នកក្រោយប្រើប្រាស់បន្តហើយលទ្ធផលចុងក្រោយយ៉ាងម៉េចចុងបញ្ចប់អ្វីដែលជាកម្មសិទ្ធិរបស់អឡោះគឺវាត្រឡប់ទៅរកអឡោះសុផាណូតាឡាទៅពេលគាត់ស្លាប់អស់ទៅពេលគាត់អន្តរាយចឹងអ្វីៗទាំងអស់គឺវាត្រឡប់ទៅរកអឡោះសុផាណូតាឡាជាព្រះជាម្ចាស់តែមួយអឡោះសុឡាគឺជាអ្នកដែលមានបំផុតអឡោះមន្ត្រីការដៃគូនោះទេអល់ឡោះគឺជាអ្នកដែលត្រូវគេកោតសរសើរយ៉ាងពិតប្រាកដ ولو انما في الارض من شجره اقلام والبحر يمده من بعده والبحر يمده من بعده سبعه ابحر ما نفذت كلمات الله ان الله عزيز حكيم الله ប្រាប់ថាបើសិនបើដើមឈើទាំងអស់នៅលើផែនដីត្រូវគេយកមកធ្វើជាស្លាបកាហើយសមុទ្រត្រូវគេយកមកធ្វើជាទឹករបស់វាមានថាដើមឈើទាំងអស់នៅលើផែនដីនេះគេយកមកធ្វើជាស្លាបកាហើយសមុទ្រមួយត្រូវបានគេយកមកធ្វើជាទឹករបស់វាទឹកជ្រលក់របស់វាហើយមានសមុទ្រ7ទៀតដែលចាក់ចូលនៅក្នុងសមុទ្រមួយដែលគេយកមកធ្វើជាទឹកស្លាបកាហ្នឹងហើយគេយកស្លាបកានឹងមកសរសេរពីពេចរបស់អល់ឡោះសុបហានុតាឡាចំណេះដឹងរបស់អល់ឡោះសូឡាអល់ឡោះប្រាប់ថាម៉ានាហ្វីដតកាលីម៉ាតុលឡោះទៅរីងទឹកសមុទ្រមួយដែលចាក់បំពេញដោយសមុទ្រ7ទៀតនឹងក៏មិនអស់ពីពេចរបស់អល់ឡោះសុបហានុតាឡាមិនអស់ចំណេះដឹងរបស់អល់ឡោះសុបហានុតាឡាចំណេះជាការប្រៀបធៀបមួយដែលអល់ឡោះសូឡាចង់ឲ្យយើងមើលឃើញពីភាពធំធេងរបស់អល់ឡោះសុបហានុតាឡាតើអល់ឡោះធំធេងយ៉ាងម៉េចយើងសួរថាដើមឈើនៅលើផែនដីនេះច្រើនប៉ុណ្ណាអល់ឡោះប្រាប់ថាយកវាមកធ្វើជាស្រាបកាទាំងអស់ហើយទឹកសមុទ្រសួរថាមាននរណាមានសមត្ថភាពធ្វើទឹកសមុទ្ររីងអត់ទេអល់ឡោះស្រាប់ប្រាប់ថាទៅទឹកសមុទ្រដែលធំជាងគេហើយយកវាមកធ្វើជាទឹកស្រាបកាហ្នឹងហើយសមុទ្រហ្នឹងយកសមុទ្រ7ទៀតចាក់ចូលទៅក្នុងវាធ្វើជាទឹកស្រាបកាហើយសរសេរពីពេជ្ររបស់អល់ឡោះសូឡាអល់ឡោះប្រាប់ថាទោះជារីងសមុទ្រទាំងអស់ហ្នឹងក៏មិនអស់ដែរពីពេជ្ររបស់អល់ឡោះសូឡាមិនអស់ដែរចំណេះដឹងរបស់អល់ឡោះសុផៃរូតាឡាអ៊ីនណាឡ្លាហ៍អ៊ូស៊ីសុលហាគីមពីប្រកាសអល់ឡោះសូឡាជាអ្នកមានអនុភាពហើយនឹងគតិបណ្ឌិតបំផុតអល់ឡោះសូឡាគឺចង់ប្រៀបធៀបឲ្យយើងដឹងពីជ្រុងមួយពីផ្នែកមួយនៃភាពធំធេងរបស់អល់ឡោះសុផៃរូតាឡាយើងជាមនុស្សនៅពេលដែលយើងនិយាយទៅកាន់មនុស្សម្នាក់យើងអត់មានពេលនិយាយទៅកាន់អ្នកទី2ទេព្រះយើងរវល់នឹងអ្នកដែលយើងនិយាយជាមួយគាត់ប៉ុន្តែអល់ឡោះសុនដាឡានៅពេលអល់ឡោះមានបន្ទូលទៅកាន់បុគ្គលម្នាក់មិនបានធ្វើអល់ឡោះរវល់ពីអ្នកផ្សេងទេអល់ឡោះមានសមត្ថភាពមានបន្ទូលម្ដងទៅកាន់មកលោកទាំងមូលនៅពេលអល់ឡោះសុនដាមើលឃើញបុគ្គលម្នាក់យើងមើលទៅពេលដែលយើងរវល់មើលទៅទិសខាងនេះយើងអាចអត់ឃើញទិសខាងនោះប៉ុន្តែអល់ឡោះសុនដាអត់ទេនៅពេលដែលមើលគឺឃើញទាំងអស់មកលោកទាំងមូលហើយមកលោកទាំងអស់នៅកំពុងនឹងធ្វើអីអល់ឡោះសូឡាដឹងទាំងអស់នៅពេលតែមួយនេះនិយាយឃើញថាអ្នកខ្លះកំពុងគិតអីអ្នកខ្លះកំពុងធ្វើអីនៅទីកន្លែងណាទាំងពេលភ្លឺទាំងពេលងឹត
Allah Salat đăng thời khó ta sẽ mà tập hiệp vào Allah Salat thông tiên như vậy chẳng dưỡng cùng giáo Allah Subhanahu wa ta'ala và priệp thiệp nâng mặc lộ và priệp thiệp nâng dưỡng đại trì mặc lộ tôi ngôi đạo Allah Salat và khát sẽ mà tập hiệp vào dưỡng cứ tôi chạy dưỡng cực là cất tha mà dưỡng chỉ mà nó chạy bằng nâng chạy tiên sát thật ngọt chứ Allah chỉ đạo và khát dưỡng Allah chạy bằng nâng cứ ra là cất trông tôi ngôi đôi cầm át cầm sở mô đã gọt thật cầm bốt gọt anh em thật là nó khăng thì gọt tiệt phụ gọt khăng đây phụ gọt ai chở bạch mô lại chỉ một sai gọt khăng gọt thư tê thư vì miên này cần ông rụp nó mần pra kinh chạm nó dương thì nó pra đây vào gọt khai gọt thư xuống là gọt khăng vẫn à rồi bây giờ gọt phát là sai sai mà thì Allah sổ lời và chẳng nữa là sâu mà Allah sổ lời hai phụ gọt như thà mất là sạch mình là phù vật nên ác lang gì bộ dữ thế nên Allah tao phải con này mấy ta Allah đã chỉ đạo bậc cao của con mình lang gì bộ con thế riêng mình con cua đã tham nạp con chỉ bộ Allah sơn lửa đã ai con đừng mòm và ta nên đã bậc cao con cứ lang gì con đừng mòm thì con thế khi ta nói chuyện sự mặt được kiếp được thông thế nhưng mà Allah sơn lửa đã lọc tiếp tiếp ao dương mưa khơi Allah được phép là sẽ đáp lưới mình mới là vô sẽ đáp mình anh ấy lấy người này nó ở thì mặc lốp được ốc số thai nhưng khi ta miên tăng lời cô lời ca nông tật ba sự mất mặc lâu na thưa ấy để gì ấy cứ Allah sờ lại đăng từ ở ta sờ mặt kia rồi bảo Allah sờ lại thông thế như vậy cho nên chỉ sờ mặt kia rồi thông thế rồi bảo Allah sờ phải nữa chứ mà Allah kia ở dương mới khen chung mùi sân ba do đang chơi rồi thưa chỉ sờ vật cá giờ tất sờ mất đúng thưa chỉ tất sờ vật cá sờ xe tu rồi bảo Allah sờ lại chúng lại đăng mà Allah sờ lại thưa sờ ở thì tôi về riêng tất sờ mất đúng thật thì khi thà nít chi sự mặt đặc biệt robot Allah Subhanahu wa Taala Allah biết mặt tôi thà ma khalqukum và la ba'thukum illa ka nafsin wahida inna Allah samiun basir Allah biết mặt tôi thà miễn thế cả bậc cao cùn nè hay có miễn đại cả thuê cùn nè ruh lang quên tiếc liệt cây cả lúc được lại tái được chi cả bậc cao cả thuê ở ruh nơi mình lúc này mình nè inna Allah samiun basir phật bậc cao Allah sau đó thì lư hay được khơi một phật mà lúc này cấp tha ca ruột làm mình nơi cái kia mà ca phơi ruột làm mình chỉ riêng là mình ca lòng bạc anh nói sumra mà lúc sumra ca kết được bao cát chỉ vô mà lúc và sân vào mà lúc chỉ nét phơi mà lúc ruột làm mình cứ biết ca lòng bạc rồi nét sumra mang thêm ngày nâng nữa đang bị chuyển đoan môn nó hốt đó ngày trong cái này phải này tràn hay là trục tiền lại nhạc lạc sumra nông prey nhạc lạc nông tất nhạc lạc nông đầy nhạc lạc trai kết đất phải chỉ phải ca bậc cao là nguyên chỉ vua mà nốt cứ con cất tham viên ca lục bạc và ta lo phải tham ấy ca bậc cao mà nốt tăng vì chỉ nó là rau đất cây kia mất hay ca cứ ở ruộng là nguyên nơi cây kia mất lo phải ta chỉ riêng nguyên sư ruộng chỉ vua Allah sơ lợi đôi chỉ ca bậc cao mà nốt mình nè đôi chỉ riêng tôi mua chỉ vua Allah sơ lợi đôi chỉ ca bậc cao mà nốt mình nè mình tha mình chỉ riêng tôi ta cũng phát chỉ vua Allah sơ phai nô thật là chẳng sớm mà tập tiếp rồi vua Allah sơ lợi không thể chẳng nhẽ đâu có bị chăng là cái ruộng làng quỳnh còn cất tha sắp tới xa chỉ lôi ăn cục phơi phai tới chuyện đây là nam như sao được thêm một cá chứ có cất bài này cứ sao ra có cứ miên ca là ba mình có tới chỉ muốn Allah sau đó là một ca có bị muốn ở miền ấy sao một ca mà ca cứ còn đang cục phơi còn đang lôi một ca nữa thì pí số thầy mình rồi chứ một ca có tập bông cứ có tập bông mình miên qua tập miên được phai đây đi thì hay có mình miên à với mũi sát sát mà với mũi đại của ta chẳng hỏi đã trao phê là phụ có sát phụ có thọ miền lục riêng thọ miền sát sát chân ca bậc ca lưu thị tí ní ở lo bàm chạy bạc năng quần án thằng nghi sử dụng chân ca bậc ca lưu thị mùi hai tầng ca bậc ca tầng ca ở sát ní chân bộ Allah sử dụng cứ đối chí ca cực cực rộng lưu mà nốt tay mình á ca bậc ca bậc nốt tay mình á chân tôi mới chân nghi sử dụng phát chân bộ Allah sử dụng phá nà hồ thờ lời hai như khinh tha Allah bảo là dương mới khơi trang đi trong tuần nhớ là dương mới khơi trịa sẵn thật ta không phê tại mùi mà nó khát báo dương kết thần này không mau nên mà nâng mà nó mà nát là khát chạp cũng nào đối với phần đấy vì mà nó mà nát là sạp chân số thái và sân chỉ mà nó nát cực rộng và mình sẽ bắt đầu phim cực rộng ớt ớt thì dương cực rộng ta mà phùm nó có một bà nó đi chứ trời yêu thực phết nó nó từ tu ba nằm nâng là ớt trời ớt nghe đi nghe bài nhà này từ đó sai mà cúng của yêu của bạn cực rộng và tái chỉ muốn Allah để cực rộng phan đây từ mùa xuân thầy mình nơi đầm nai cá rồi lún nó hốt đó ngay đã Allah sau lại chăm ai phan đây về niệm âm thanh này những người xưa sắp
Allah Subhanahu Wa Taala wicirengi sulu sebab Allah Subhanahu Wa Taala. Hai bijak dengan mer Allah baru lo prab yang sama. Yang sa mer terle rukuk cipt. Nape dah dari perang krim kerah kuat hai slap off. Hai nape dah Allah cakap dah hui main kerah kui krim ngom main pime mau prai tay cie kiu sengat. Slap off. Dah yang kepala semal kuat leng sport sport off. Padai tay krim ngom main dah cie pime. Chẳng là khai kìa mà phê là Allah phá rùa dương là nguyên kì sửa chiếng Allah sửa phá rùa sửa mai được không bằng nhận. Chẳng như bạn khơi nhau, rừng rai chạy sửa lại là Allah sửa ai dương mới khơi như không bằng nhận. Đã bị chạy ra khá, là phê là Allah phá dương rùa là nguyên sát mai được khai kìa mà từ nguyên sửa chiếng lòng. Nguyên sửa lòng phát sửa mạp, Allah sửa phá nà hùa ta lạ. Thế dương sửa mạp đồng sân đồng châm nà sửa lạc, sửa phá nà phá mạp hàm lịch, ashad an la ilaha illa ant, astagfiruka wa atubu ilaikum. Assalamu alaikum warahmatullahi wabarakatuh. Thank you.